ខ្ញុំបានឃើញ post មួយដែរបង្ហាញប្រាប់ខ្ញុំយ៉ាងច្បាស់ហ្មងថា media literacy នៅប្រទេសខ្មែរយើងរបស់ប្រជាជនខ្មែរយើងអក្សរកម្មផ្នែកប្រព័ន្ធសັບស្ាយរបស់ប្រជាជនខ្មែរយើងក៏ដូចជាការអានណា reading comprehension របស់ប្រជាជនខ្មែរយើងក៏ដូចជា critical thinking ការគិតឲ្យស៊ីចម្រៅគឺនៅមានកម្រិតខ្លាំងមែនតើអ្នកទាំងអស់គ្នាមើលរូបខាងក្រោមនេះរូបហ្នឹងគឺ AI ឲ្យมันធ្វើតែប៉ុណ្្នឹងឯងគេដាក់ខាងលើទៀតគេថា AI ច្បាស់ប៉ុណ្ណឹងឯណាច្បាស់ប៉ុណ្ណឹងហើយទាំងអស់គ្នាមកមើលខមមិននេះពិតជាមានទេពកុសលអស្ចារមែនប៉ែនខាងនេះហើយម្នាក់មួយនេះសេឡើងច្រើននិយាយថាมันអាចទេក្មេងប៉ុណ្ណឹងมันអាចយល់ពីក្រណាត់បានច្បាស់លាស់ឡើយហើយគាត់និយាយចុងក្រោយនេះគឺជារូបដែលកើតពីបច្ចេកវិទ្យា AI សុខសុតស្អាតគាត់ឆ្លុះនៅអ្នកខ្លួនឯងប៉ែនខ្លួនឯងបោស្រាយខ្លួនឯងដែលនៅក្នុង Caption គឺគេដាក់ AI ស្រាប់ហើយហ្នឹងណាខ្លាំងមែនតើដូចដើមសុតស្អាតលយណាទៅកំពុងទៅវិញ អ <chat> ូកែណាក្មួយសុំលើកទឹកចិត្តវិចិត្រករដវៃក្មៃនេះផងអែមណាអស្ចារអស្ចារណាស់ទាំងអស់គ្នាឃើញហិមិនមែនមានចំនួនតិចទេណាដែលមើលរូបហ្នឹងហើយទាំងគេដាក់នៅក្នុង Caption ឡើងច្បាស់គេមិនមែនលាក់យើងទេគឺគេដាក់ឡើងច្បាស់ថាជារូប AI ហើយរូបនេះហ្នឹងគឺមើលទៅបើទាំងអស់គ្នាមើលទៅគឺដឹងតែថាវាមិនមែនជារូបមនុស្សពិតទេប៉ុន្តែនៅតែមានមនុស្សជាច្រើនដែលគាត់នៅតែគិតថារូបនេះគឺជារូបពិតមែន ដោយមូលហេតុណាមួយខ្ញុំអត់ដឹងថាអីបានជាគាត់មើលទៅគាត់គិតថាជារូបប៉ិទ្ធទេណាទាំងនៅក្នុង caption បើសិនបើគាត់អានណាបើសិនបើគាត់មាន reading comprehension ណាគឺគាត់នឹងយល់ហើយនេះគឺមិនមែនតែមនុស្សចាស់ហ្នឹងខ្ញុំចូលទៅមើល profile ពួកគាត់ខ្លះពួកគាត់ខ្លះក៏នៅក្មេងដែលមានកូនទុំតប្រាំ៦ឆ្នាំហ្មងហេហេតុអីបានជានៅតែមានរឿងនេះកើតឡើងពួកទាំងអស់គ្នាគាត់មើលពួកគាត់គឺនៅក្នុងសង្គមជាមួយយើងអញ្ចឹងពួកគាត់នៅក្នុងវណ្ណៈសង្គមជាមួយយើងអញ្ចឹងគាត់មាន power គាត់មានអំណាចក្នុងការចៃរំលែកព័ត៌មាននៅតាមអនឡាញតាមបណ្ដាញសង្គមគាត់មានសິດដោយពួកយើងអញ្ចឹងគាត់ចូលរួមនៅក្នុងសង្គមដោយពួកយើងអញ្ចឹងប៉ុន្តែនៅពេលដែលគាត់សុំបីតា reading comprehension សុំបីតា critical thinking សុំបីតា media literacy ក៏អត់មានអញ្ចឹងណាសួរថាតើពួកគាត់អាចបង្កើតផលប៉ះពាល់យ៉ាងណាខ្លះនៅក្នុងសង្គមរបស់យើងនៅពេលដែលគាត់អត់មានរឿងទាំងអស់នេះនៅពេលដែលគាត់អានព័ត៌មានមិនពិតឲ្យគាត់ចៃរំលែកទៅ អ្នកនៅគាត់ស្គាល់តតគ្នាដែលបើសិនบ่អត់មាន reading comprehension អត់មាន media literacy ទាំងអស់គ្នានេះចាយរំលៃព័ត៌មានមិនពិតទៅសោះសាយពេញនឹងតានឹងមានរឿងអីកើតឡើងនៅក្នុងសង្គមរបស់យើង ហើយនេះគឺនៅពេលដែល AI មានរូបដែលមើលទៅគឺដឹងច្បាស់ហ្មងថាវាមិនមែនជារូបពិតដែលយើងមើលទៅគឺវាដែលគេហៅថា uncanny valley ចុះតម្រ่อมតែនៅពេលដែល AI បង្កើតរូបបានដែលមើលទៅគឺដូចរូបពិតមែនតើចុះនៅពេលដែលការបង្កើតវីដេអូ AI ដែលយើងមើលទៅគឺដូចមែនតើនេះតើនឹងមានរឿងអីកើតឡើងពួកគាត់នឹងមើលវីដេអូទាំងអស់នេះហើយគិតថាវាជារឿងពិតហើយនឹងមានចលាចលបែបណានៅក្នុងសង្គមរបស់យើង ຈັ່ງໃ хать បានຈະໄປລະឡូវນີ້គឺຈະໄປមួយដែលសំខាន់មែនតេននៅក្នុងការពង្រឹងអក្ខរកម្មខាងប្រព័ន្ធផ្សព្វផ្សាយដល់ប្បីកុំឲ្យមានរឿងបែបនេះកើតឡើងតទៅទៀត